បើសិនតែកើតជំងឺដូចម៉ែខ្ញុំអញ្ចឹងមែនទេឲ្យគាត់មកជាវថ្នាំនឹងទៅនឹងអាសុកបុរាណនឹងជាវទៅផឹកទៅដឹងតែបាត់ហើយព្រោះស្ពឹកសពុនអីដូចម៉ែខ្ញុំអញ្ចឹងអាតបៅពេញខ្លួនអីទៅគាត់ផឹកជាអស់ហើយ បាទបាទ គាត់ស្ពឹកស្ពឹកមកជាហៀងខ្លួននឹងស្ពឹកដៃជើងគាត់នឹងហើយនឹងកកគាត់នឹងហូបអីអត់បានទេដូចថាកំពង់កគាត់នឹងត្បៀតអស់ទៅទៅដូចរួមទៅគាត់លេបទៅគាត់ឈឺក្នុងកំពង់កទៅចាព្រោះក្នុងពោះគាត់អីនឹងឈឺពេញទាំងអស់ហើយ បាទ ស្រាប់ពេលចាស្ពឹកងើបអង្គុយអត់កើតទេសំបីតែភាសាអីក៏គាត់នៅតែសម្រាននឹងទៅឡើងតបៅតគិទាំងសងខាងហ្នឹង បាទហើយកាការៈគាត់ហ្នឹងមួយឆ្នាំហើយបង ខ្ញុំយូរហើយដែរមួយឆ្នាំហើយដែរតាមឈឺហ្នឹងណា បាទ ចាមួយឆ្នាំហើយ ហើយធ្លាប់ទៅព្យាបាលជាមួយថ្នាំអីផ្សេងផ្សេងដែរ អត់ទេអត់ទេ មានតែថ្នាំពេទ្យ ថ្នាំពេទ្យដែរ ថ្ នោះ នាំពេទ្យពីមុនមកប៉ិនលេបទៅវាអត់ធូរស្រានឹងវាអត់ធូរស្រាទេណាស់តែឡើងឈាម បាទឡើងឈាម ចាឡើង ឡើង ឈាម ឈាម8 ឡើងឈាមដល់តែ10ជាង18ឡើងចង់20គាត់កៀងតែហ្មង បាទ ចាគាត់កៀងគាត់ទៅនេះអត់រួចបានយកទៅពេទ្យក្បាលសេះហ្នឹងពេលពេទ្យក្បាលសេះហ្នឹងទៅយកទៅវាធូរស្រាអញ្ចឹងទៅយកមកវិញដឹកយកមកវិញដឹកយកមកវិញមកដល់ផ្ទះអញ្ចឹងទៅរៀងធ្វើទុកទៀតយកទៅទៀតទៅ បាទ ចាគ្រាន់តែបានមកស្រាមកស្រាពេលមកបានធូរធូរឆ្នាំហ្នឹង ធូរឆ្នាំហ្នឹង ដល់ពេលប្រើជាមួយយិនសិនម៉ាឡេស៊ីនេះទៅធ្វើឲ្យគាត់បាន ចា ធូរ បានធូរបានសម្រានបានដើរបានតបតបនៅក្នុងផ្ទះហ្នឹងដឹកដៃគាត់ទៅគាត់ដើរបានហើយ បាទ គាត់រាល់ថ្ងៃនៅតែល្ងិតតែបើសិនតែកុំល្ងិតគាត់ដើរខ្លួនឯងកើតចា ផ្នែកហ្មង ហ្នឹងហើយ ហើយយូរថាគាត់មានបញ្ញអឺដេកអឺដើរអត់បានហ្នឹងតបៅតគៀកតបៅអីផងហ៎បង តបៅតគីទាំងសង មានតែ មុខ ឆ្អឹង គាត់អីហ្នឹងតបៅអស់នេះ មានឆ្អឹងអើយដាក់ដេកទៅវានៅនឹងអានៀបហ៎ បាទ អើយវានៅវាក្តៅនឹងអានៀបទៅវាលួយនឹងដល់ លួយទាំងសងខាងអាលួយមិនតែលួយតិចណាស់ប៉ុណ្ប៉ុណ្ណឹង កូនយកមកហ្នឹងវាបានគ្រាន់ទៅ បាទ វាបានជាទៅបានបាយ បាទបាទបាទ បានបាយទៅមានសាច់ទៅដេកទៅវាដូចវារៀងស្រួលទៅជាអាហ្នឹងដែរ បាទ ជាតាគៀកហ្នឹងដែរ ហើយ វា លោកយាយប្រើទៅមានធ្វើទុកអីដែរឆ្នាំហ្នឹងលោកយាយ ធ្វើដែរដំបងវាដូចថាសត្វអសល់សត្វអសល់ក្នុងខ្លួនដែរ គ្រាន់តែសពសល់ហ្នឹងលោកយាយណោះ ចា លេបទៅដូចដេញហូបគាត់ណាដេញហូបបើបានលេបបានតែ3ថ្ងៃមកលែងដេញហើយពេលលេបកំពុងតែលេបអាចំនួន2ថ្ងៃហ្នឹងគាត់ថាហើតែហ្មងហើពេញតែខ្លួនពេញតែជើងគាត់ចាគាត់ថាបាត់ជើងគាត់ហ្នឹងហើពេញទាំងអស់ស្រាប់នឹងរយៈពេល15នាទីគាត់ថាឈប់ហើខ្ញុំមុនដំបូងខ្ញុំថាឥឡូវបើម៉ែឯងលេបមិនត្រូវឈប់លេបណាឈប់លេបស្រាប់គាត់ថារយៈពេល15នាទីហ្នឹងទៅគាត់ថាធូរហើយកូនធូរហើយលែងហើហើយ លែងហឺហើយលែងហឺស្រាប់ស្អែកឡើងខ្ញុំដាក់ឲ្យគាត់លេបទៀតលែងហឺមែនលែងហឺចាប់ផ្ដើមលែងហឺទៅស្អែកហ្នឹងទៅគាត់លេបទៅធូររហូតទៅក៏មានឲ្យទៅអតិថិជនទាំងអស់គ្នាបើសិនតែកើតជំងឺដូចម៉ែខ្ញុំអញ្ចឹងមែនទេឲ្យគាត់មកជាវថ្នាំហ្នឹងទៅនឹងអាសុកបុរាណហ្នឹងជាវទៅផឹកទៅដឹងតែបាត់ហើយព្រោះស្ពឹកសពុនអីដូចម៉ែខ្ញុំអញ្ចឹងអាតបៅពេញខ្លួនអីទៅគាត់ផឹកជាអស់ហើយ។